ដែលជាប្រាសាទស្នឹងខាងលិចដែលប្រាសាទនេះគឺត្រូវបានសាងសង់ជាច្រើនឆ្នាំយូរហើយក៏ប៉ុន្តែគួរឲ្យសោកស្ដាយប្រាសាទនេះគឺត្រូវបានផ្នែកដ៏សំខាន់មួយចំនួនហ្នឹងគឺត្រូវបានបាត់បង់ជាច្រើនមែនទែនចា៎ហើយប្រាសាទនេះគឺនៅសល់ផ្ដែរទ្វារចំនួន សមុទ្រទឹកដោះជាឈុតមួយនៃរឿងដកស្រង់ចេញពីទេវកថាឥណ្ឌាបុរាណដែលមានចែងក្នុងគម្ពីរសិវៈពុរាណៈក្នុងជំនឿខាងព្រហ្មញ្ញសាសនាដូនតាខ្មែរបានចេះចាំនិងបានចម្លងរឿងនេះយកមកឆ្លាក់បង្ហាញនៅលើប្រាសាទបុរាណដែលជាលំនៅឋានរបស់អាទិទេពនៅក្នុងជំនឿខាងព្រហ្មញ្ញសាសនាគេជឿថាចក្រវាលយើងនេះមានអាទិទេពឬព្រះចម្បងចំនួន3អង្គគឺព្រះសិវៈព្រះវិស្ណុនិងព្រះព្រហ្ម ព្រមទាំងមានអតិទេពសំខាន់ៗនិងបន្ទាប់បន្សំជាច្រើនអង្គទៀតដែលជួយអភិបាលចក្រវាលហើយមានបង្ហាញប្រកាយនៅក្នុងទេវកថាឥណ្ឌាបុរាណហេតុអ្វីក៏ឈុតរឿងកូសមុទ្រទឹកដោះនេះមានសារៈសំខាន់ក្នុងសង្គមខ្មែរនាសម័យបុរាណកូសមុទ្រទឹកដោះជាឈុតមួយនៃរឿងទេវកថាខាងលទ្ធិព្រហ្មញ្ញសាសនាដែលមានភាពល្បីល្បាញ នៅឥណ្ឌាសម័យបុរាណហើយរឿងនេះដូនតាខ្មែរបានយកមកឆ្លាក់បង្ហាញនៅលើប្រាសាទបុរាណជាច្រើនចាប់ផ្ដើមពីសតវត្សទី10ទី11ទី12យើងឃើញមាននៅតាមប្រាសាទនានាដូចជានៅខេត្តបាត់ដំបងខេត្តសៀមរាបឬក៏ខេត្តព្រះវិហារជាដើមនៅលើផ្ដែរទ្វារនៃប្រាសាទស្នឹងខាងលិចនេះយើងឃើញដូនតាខ្មែរបានឆ្លាក់ ឈុតកូស្មុទ្រទឹកដោះដែលនៅក្នុងនោះយើងស្គាល់ច្បាស់ថាមានមកខាងជាទេវតាមកខាងជាអសុរៈដែលកំពុងចាប់ទាញបាទចាប់ទាញខ្សែព្រ័ត្រដែលខ្សែព្រ័ត្រហ្នឹងជាពស់ហើយនឹងមានស្នូលកណ្ដាលបាទស្នូលកណ្ដាលដូចជាសសរមួយអញ្ចឹងដែលនៅលើសសរហ្នឹងមានទេវៈ មួយអង្គកំពុងតែតោងនៅលើសសរនឹងមានទេវៈមួយអង្គទៀតកំពុងតែនៅពីលើក្បាលសសរហើយចំណែកនៅពីក្រោមសសរនឹងយើងឃើញមានសត្វអណ្ដើកបាទនៅក្នុងឈុតនៃរឿងកូស្មុទ្រទឹកដោះនឹងព្រះវិស្ណុជាអ្នកមានតួនាទីសំខាន់នៅក្នុងការសម្របសម្រួលឲ្យការកូស្មុទ្រទឹកដោះនឹងឈានទៅទទួលបានជោគជ័យ នៅក្នុងសាច់រឿងគឺការកូរសមុទ្រទឹកដោះនឹងគឺចាប់ផ្ដើមពីការយកភ្នំមន្ទរៈធ្វើជាស្នូលគោបាទដែលយើងឃើញនៅទីនេះជាសសរនឹងតាមពិតនៅក្នុងសាច់រឿងជាភ្នំមន្ទរៈទី2ខ្សែព្រ័ត្រដែលគេយកមកនឹងគឺជាសត្វពស់បាទសត្វពស់វ៉ាសុគីដែលគេយកមកពីបាទនៃមហាសមុទ្រ បាទយើងមកធ្វើខ្សែព្រ័ត្រអញ្ចឹងទេអសុរៈនៅម្ខាងនិងទេវតានៅម្ខាងចាប់ទាញគោភ្នំមន្ទរៈគឺចាប់ទាញគោសមុទ្រហ្នឹងប៉ុន្តែនៅពេលដែលដំណាក់កាលទី1ពេលដែលទេវៈនិងអសុរៈចាប់ផ្ដើមគោហ្នឹងគឺភ្នំហ្នឹងត្រូវផ្អៀងធ្វើឲ្យការគោសមុទ្រទឹកដោះហ្នឹងមានការលំបាកអញ្ចឹងទេព្រះវិស្ណុ ក៏បង្កើនអវតារមួយដែលមានឈ្មោះថាកុរមៈដែលជាអណ្ដើកបាទតាមពិតជាអវតារទី2នៃព្រះវិស្ណុគឺអវតារព្រះវិស្ណុនេះដើម្បីទៅទ្រភ្នំមន្ត្រៈពីក្រោមធ្វើម៉េចជួយឲ្យភ្នំនោះត្រង់ហើយការកូរសមុទ្រទឹកដោះនឹងប្រព្រឹត្តទៅបានងាយស្រួលអញ្ចឹងទេបានយើងឃើញនៅ ផ្នែកខាងក្រោមនៃសសរយើងឃើញមានសត្វអណ្ដើកនឹងគឺជាអវតារព្រះវិស្ណុឈ្មោះថាកុរមៈពេលគោពេល
bên đá chập đam tro phnom co mantra nắng cứ ca câu một tập đó propeter đời nghe sưu và đời nghe sưu chương môn hay chập bị nâng tới ca câu một tập đó cứ chiên tư từ tu chục cháy lột tập đó từ tu ban nơi này sạt lục xem chỉ tràn đại cát láng vì ca câu một tập đó nâng nơi khôn ní đồn ta không ai mình ban bằng hai những pi cả lịch láng này sạt lục thằng lai thì đời xa này lục thằng chấm lá cột bị bạc chả lạ và bị bạc chả lạ còn ta ở vậy để cột chả lạ bằng hai những cứ nơi chùa hàng lứa chỉ khơi miền chấm lạ chỉ ạt thì tệp ông quý chấm nuôn làm buồn ỏng và đá chỉ ạt thì tệp ra trăm tư đang phẩm bốn nơi chạc rộp vào chứng đại lục dương máu tốt mơ ca cô dù một tật đỏ rồi viên tế viết nâng ác sổ này và bần tốt bị bàn sẽ đạp cả bộ sở rãi rồi bỏ lục sát ra chào rồi mốt tu sơ này kết chốn bởi có chữ trụ chật chạp ả rõm nâng dốt đăng chấp bác ông bị ả tình này nề rương cô dù một tật đỏ nếu vẹn cao ý em ở đây giờ thuộc máy xông xong là giả thà nâng lực dốt tế vẹn cả tháp xìm xìm tiết đại biểu quan tận năng ati tiếp khang promai sát na bộ sáy năng đi tiến chun tu sinh để cho chúng đáp công sản sum ở cùng